Ngày ní dương miên mi ramen តំណងអ្នកទាំងអស់គ្នាណាស់តំណងមែនទែនមីរ៉ាមិនរសជាតិសម្រាប់ខ្ញុំអ្នកញ៉ាំដិតអញ្ចឹងពេលវាធម្មតារៀងសាបអញ្ចឹងខ្ញុំត្រូវអែតថែមម្សៅស៊ុបស្ករនិយាយទៅខ្ញុំស៊ីតែរបស់លើសឈាមឆាប់ក៏មកចកាសទៀតពេចបង្ហាញអ្នកទាំងអស់គ្នាសាច់ជ្រូក3ជាន់អ្នកទាំងអស់គ្នាខ្ញុំពេលញ៉ាំមីមិនថាញ៉ាំមីគោក៏ដោយមីទឹកក៏ដោយបើអត់មានបន្លែអត់ចេះញ៉ាំអីបន្តិចក៏បានឲ្យតែបន្លែដើមខ្ទឹមក៏បានដើមខ្ទឹមក៏បានបើអញ្ចឹងអត់ចាស់មានអារម្មណ៍ថាញ៉ាំតែមីតែហ្នឹងវាគឺខ្វះអីម្យ៉ាងប្រហិតការ៉េមីការ៉េត្រូវនឹងប្រហិតការ៉េមិនដឹងទេទាំងអស់មកកញ្ចប់វាហ្នឹង3ចង្កាក់អាហ្នឹងហើយកញ្ចប់ហ្នឹងដូច4រៀលជាងឆ្ងាញ់អ្នកទាំងអស់នេះខ្ញុំអរគុណម៉ាក់ខ្ញុំខ្លាំងណាស់ពីក្មេងមកគឺបរៀនយើងឲ្យចេះស៊ីបន្លែគ្រប់មុខ100មុខបើមិនអញ្ចឹងទេងាប់ហើយដល់ធំទៅមិនឈ្នះនឹងហើដើមខ្ទឹមចេញពីបបរគ្រឿងចេញពីបាយស្រូបឯងាប់ទៅខ្ញុំចូលចិត្តដើមខ្ទឹមស្លឹកខ្ទឹមធ្វើអីក៏ដោយដាក់ដើមខ្ទឹមដាក់ស្លឹកខ្ទឹមដាក់កាន់តែច្រើនកាន់តែឆ្ងាញ់ហើយអ្នកទាំងអស់គ្នាមិនធំតែដើមខ្ទឹមណាខ្ទឹមសងាប់តែខ្ញុំស្ដាច់ស៊ីខ្ទឹមសហ្មងនិយាយទៅមហារាជអត់មានក្បួនមកយាយីគ្រួសារខ្ញុំបានទេដោយសារគ្រួសារខ្ញុំស្ដាច់ស៊ីខ្ទឹមសលើលោកគេថាមួយចានខ្ទឹមស3ទៅ4កំពឹសមីខ្ញុំឆាមួយចានខ្ទឹមសម្ដុំណាអ្នកទាំងអស់គ្នាជិត10កំពឹសអាហ្នឹងធម្មតាមួយចានបើច្រើនចានបើសិនជាច្រើនចាន2ដុំហើយគិតមើលទៅខ្ទឹមស1គីឡូបានប្រហែល10ដុំអីហ្នឹងហើយគិតមើលឆាតែ3ថ្ងៃអស់ខ្ទឹមស1គីឡូអានេះគួនវាដូចអត់ត្រូវមីការ៉េដាក់តគួនអ្នកទាំងអស់គ្នាហើយស៊ីទៅប្រើដៃលើហើយលាងដៃលើហើយអ្នកទាំងអស់គ្នាច្បាមដៃលើហើយយើងសាកញ៉ាំ bacon ដំណើរគ្នាជាមួយនឹងមីហ្នឹងណាមីខ្ញុំរៀងគោកបន្តិច
ដោយសារដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាខ្ញុំញ៉ាំរៀងដិតទៅពេលអញ្ចឹងបើសិនជាយើងដាក់ទឹកច្រើនតែពិតយើងលាយគ្រឿង ramen ហ្នឹងយើងដាក់ទឹកថែមដើម្បីឲ្យវាមើលទៅវា juicy ប៉ុន្តែបើសិនជាដាក់ទឹកច្រើនវាមើលវារៀងសាបសម្រាប់ខ្ញុំអញ្ចឹងខ្ញុំដាក់ទឹកតិចមើលទៅរៀងគោកតិចអត់ juicy ដូចអត់តំណងតែឆ្ងាញ់អឺអឺអឺប្រឡាក់មាត់នេះអ្នកនរគ្នាជួយគិតខ្ញុំមើលវីដេអូលើកក្រោយខ្ញុំគួរធ្វើម្ហូបអីយកមកញ៉ាំអីអ្នកទាំងអស់គ្នាអង្គុយមើលសាច់ bacon នេះខ្ញុំជ្រុលជៀនជ្រុលភ្លេចខ្លួនមួយផ្លែតឡើងក្រៀមប៉ុន្តែនៅមានជាតិចុំអត់យល់មិនញ៉ាំនឹងស្អីស្អីឆ្ងាញ់ទាំងអស់ចឹងមកពីខ្ញុំឃ្លាននេះអ្នកនរគ្នាអឺអឺអូអឺអ្នកទាំងអស់គ្នាមីរ៉ាមិនបើយើងដាក់គ្រឿងសមុទ្រត្រូវអត់ខ្ញុំឃើញវីដេអូអឺគេញ៉ាំមីរ៉ាមិនឃើញតែមីពងពងមាន់ប្រហិតដល់ពេលខ្ញុំនេះលោកដាក់ស្អីខ្លះនេះខ្ញុំពីដល់ដាក់ជាគ្រឿងសមុទ្រមឹកបកងអីទៅនងអត់ចាប់អត់មកសោះត្មង